ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាជួបគ្នាជាមួយនាងខ្ញុំដាណុចនៅក្នុងវីដេអូថ្មីម្ដងទៀតហើយនៅក្នុងវីដេអូថ្ងៃនេះនាងខ្ញុំចង់មកបង្ហាញពីទូទឹកកកម៉ាក Panasonic ប្រភេទទ្វារ2ដែលមានចំណុះ306លីត្រនិងមានលេខ model NR TV 341 BP KS ចំពោះរូបរាងរបស់ទូទឹកកកមួយនេះមានការរចនាឡើងរូបរាងស្អាតទាន់សម័យបែបសាមញ្ញជាមួយនឹងផ្ទៃកញ្ចក់រលោងដែលងាយស្រួលក្នុងការជូតសម្អាតផងដែរតាក់ទងជាមួយនឹងលក្ខណៈពិសេសរបស់ទូទឹកកកមួយនេះមានដូចជាទូទឹកកកមួយនេះមានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា AG Clean វាមានតួនាទីក្នុងការកម្ចាត់ក្លិនមិនល្អនិងជួយកម្ចាត់បាក់តេរីមេរោគនៅក្នុងទូទឹកកកបានរហូតដល់99.99%ដែលធ្វើឲ្យទូទឹកកករបស់លោកអ្នកផ្ដល់នូវភាពអនាម័យខ្ពស់និងប្រើប្រាស់ដោយមានផាសុកភាព ជាមួយនឹងប្រអប់ Extra Cool Zone គឺជាប្រអប់សម្រាប់ក្លាសេភេសជ្ជៈឲ្យត្រជាក់បានលឿនជាងប្រអប់ធម្មតាដោយរក្សានៅសីតុណ្ហភាព2អង្សានិងជួយការពារពីការឆ្លងក្លិននិងបាក់តេរីផ្សេងៗជាមួយនឹងប្រអប់ AG Hygiene Zone គឺជាប្រអប់សម្រាប់រក្សាសាច់ត្រីនិងរបស់របរដែលមានក្លិនខ្លាំងព្រោះប្រអប់មួយនេះវាមានតួនាទីទប់ស្កាត់ក្លិនមិនល្អទាំងអស់នោះយ៉ាងមានប្រសិទ្ធភាពនិងជួយរក្សាត្រីសាច់ឲ្យនៅស្រស់បានយូរប្រកបដោយគុណភាពខ្ពស់ផងដែរជាពិសេសទូទឹកកកមួយនេះក៏មានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា inverter និង Econavi គឺជាបច្ចេកវិទ្យាដ៏ឆ្លាតវៃមួយជួយសន្សំសំចៃថាមពលភ្លើងបានកាន់តែច្រើនជាងមុនផងដែរសម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ជាមួយនឹងទូទឹកកកដែលនាងខ្ញុំបង្ហាញខាងលើនេះបងប្អូនទាំងអស់គ្នាអាចស្វែងរកទិញបាននៅក្រុមហ៊ុន Sun Sing Meko ក្នុងឱកាស promotion ពិសេសសម្រាប់ខែមេសានេះលក់ត្រឹមតែ599ដុល្លារតែប៉ុណ្ណោះសម្រាប់ការផ្ដល់ជូនដល់ពិសេសនេះអនុវត្តចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2025ខាងមុខនេះតែប៉ុណ្ណោះសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូជួបគ្នានៅវីដេអូក្រោយ។